จ้าบ้องๆรอดูนี้จะรอดูสบู่สไว้ตุ้มต่อบ้องๆตะโกผ่านជាមួយខ្ញុំទាំងអស់គ្នាចំពោះស្វាយបងប្អូនរយកស្វាយណាស់ដែលទុំទុំហើយចិត្តសបកចេញស្អាតបន្តពីបងប្អូនចិត្តសបកចេញបងប្អូនយកវាមកកោះឬក៏សាប់ក៏បានដែរបងប្អូនតែសម្រាប់ខ្ញុំខ្ញុំយកវាមកក្លុកនឹងម៉ាស៊ីនណាបងប្អូនក្លុកនឹងម៉ាស៊ីនវាម៉ត់ល្អ នៅពេលដែលបងប្អូនកោចំពោះភ្លើងខាងក្រោមបងប្អូនដាក់ដុំថ្មចំកដាលម្ដងទៅហើយបងប្អូនជាយាមកោវាកោវាកោពិសេសកោចំកដាលកដាលបងប្អូនការពារកុំឲ្យវាខ្លោចបាតបន្ទាប់ពីកោចិតដាច់ទឹងបងប្អូនថែមអំបិលចុងស្លាបព្រាបន្តិចទៅចំពោះស្កវិញបងប្អូនអាចដាក់ថែមក៏បានឬមិនដាក់ក៏បានដែរបងប្អូន តាមចិត្តបងប្អូនទេបងប្អូនខ្លះក៏ចូលចិត្តរសជាតិធម្មជាតិស្វាយទុំហ្នឹងវាមានរសជាតិផ្អែមស្រាប់ហើយបងប្អូនប៉ុន្តែសម្រាប់ញុំញុំថែមស្ករសពីវេទីដល់បងប្អូនរួចញុំបន្តកោរហូតដល់ទឹកបងប្អូនដាច់ទឹកហ្នឹងវាមានលក្ខណៈតឹងដៃហ្នឹងបងប្អូនឧទាហរណ៍ដូចជាបងប្អូនកោតឹងដៃហើយបងប្អូនសាកល្បងយកវេទីដល់បងប្អូនកោហ្នឹងលើកផែនស្វាយបន្តិចទៅមើលតើវានៅមានទឹកស្រក់អត់ នៅពេលហាលបងប្អូនដាក់រៀងខ្ពស់តិចទៅព្រោះខ្លាចមានគ្រោះឬក៏ថ្មអីខ្ទាតចូលបងប្អូននេះខ្ញុំហាលនៅក្នុងចំការស្ងប់ស្ងាត់ល្អណាស់ខ្យល់អាកាសក៏ល្អលក្ខណៈធម្មជាតិបងប្អូន จ้าบองโอนพันสวายนี่ยมเติบแต่หาบันปีทั้งไงที่บองโอนปีทั้งไงจ้าอันนี้บันใบทั้งไงหายแต่มันต้องสมุดอ่อเต๋อดาซาย่อมดาเรียงกระพองแต่บองโอนอายโยเวมันยามบานปนแต่บะจังตกบานอยู่จึงนั้นบองโอนอายหาไทยมาทั้งไงหรือกับปีทั้งไงที่นั่งเวียนการดสงวนล้อบองโอน